យើងមើលលំហាត់នេះមួយគេថាចេះបាល់ប៊ូលីងមួយមានកាំ11សង់ទីម៉ែត្រនិងម៉ាស់7.5គីឡូក្រាមរមៀលដោយមិនរអិលមានន័យថាវារមៀលមករមៀលតាមទឹកដីហើយវាឡើងតាមលើប្លង់ទេទៅលើទួលមួយរហូតទៅដល់អឺកម្ពស់ហាស់មកដល់កម្ពស់ហាស់វាឈប់សន្មតថាបាល់ប៊ូលីងហ្នឹងជាស្វែស្មើសាច់ស្វែតាន់ថែមពាក្យតាន់ហ្នឹងស្វែតាន់ស្មើសាច់ចុះចូលកណនាកម្ពស់ហាស់អញ្ចឹងទៅអញ្ចឹងបើស្វែតាន់ស្មើសាច់យើងកណនាកម្ពស់ហាស់វាស្វែតាន់ស្មើសាច់យើងចាប់ដើមនិយាយអំពីអឺនេះម៉ូម៉ង់អីនិចលភាពរបស់វាណា E ស្មើគេអូនមិញស្វែតាន់ណោះ E មកគេមានអ្នកចាំហ៎មិញទៅផ្សេងមិញហ៎2ល្មែនណោះគ្នាយើង 2លើ5 mr ក្រេ 2លើ5 mr ក្រេអាហ្នឹងគឺជាស្វែតាន់អញ្ចឹងដល់ពេលយើងសិក្សាពីធម្មពលស៊ីនតិចយើងសិក្សាពីធម្មពលអឺធម្មពលដើមហើយនិងធម្មពលគេស្រេចវារមៀលអារមៀលហ្នឹងគឺមានធម្មពលស៊ីនតិចរមៀលមួយទៀតអញ្ចឹងករណីដើមនេះមានអត់មានកម្ពស់ទេករណីដើមករណីដើមមានធម្មពលអីគេធម្មពលស៊ីនតិចបូកធម្មពលអីគេប៉ូតង់សែលស្មើនឹងធម្មពលប៉ូតង់សែលបូកធម្មពលស៊ីនតិចប៉ុន្តែធម្មពលស៊ីនតិចស្រេចនេះស្មើ0ព្រោះអីនេះលបឿនវាស្មើ0ហើយហ្នឹងអញ្ចឹងអត់មានទៀតទេដល់ពេលធម្មពលស៊ីនតិចដើមមានប៉ុន្តែវាមាន2ធម្មពលមានធម្មពលរង្វិលផងរមៀលផងចាជាបានការ E ស្មើនឹង1លើ2 mv ការ៉េបូកឲ្យ1លើ2 e អូមការ៉េវាមានទាំងអស់ពីរអញ្ចឹងអញ្ចឹងយើងត្រូវតែសិក្សាឲ្យដឹងបាទយើងធ្វើទៅវាងាយអញ្ចឹងអាហ្នឹងគឺបើតាមពិតលំហាត់នឹងមួយវាអត់ចាប់ទេបើសិនជាបានរៀនអាសំណួរទី1ដែលខ្ញុំបង្ហាញមុនហ្នឹងណាតែពីច្រើនអត់សិស្សអត់បានរៀនទេហើយអាចនឹងអត់ចេះធ្វើចាឥឡូវយើងមើលដំណោះស្រាយដំណោះស្រាយកណនីកម្ពស់ហាស់ចាអ្វីដែលចាំបាច់សម្រាប់ខ្ញុំបរៀនខ្ញុំខ្ញុំផ្ដោតឲ្យបងអូនគឺផ្ដោតតែមួយគត់គឺច្បាប់រក្សាធម្មពលមេកានិកខ្ញុំច្រើនតែប្រើតាមលក្ខណៈហ្នឹងឯងដាក់តាមច្បាប់រក្សាធម្មពលមេកានិកចឹងច្បាប់រក្សាធម្មពលមេកានិកគឺធម្មពលមេកានិកដើមស្មើធម្មពលមេកានិកស្រេច EME ស្មើនឹង EM EMF EMF សមមូលជាមួយនឹង KI បូក UI ស្មើ KF បូក UF ស្មើនឹង KF បូក UF ហើយចាំមើលខ្ញុំមើលអាសិស្សកែទាំងផ្ទះណាមុននេះហ្នឹងតើវាដូចគ្នាបើដូចបាច់ធ្វើទេបើដូចទេខ្ញុំដាក់កិច្ចការផ្ទះឲ្យយើងអញ្ចឹងតែឥឡូវអើយលក្ខខណ្ឌអាមុននេះអាលំហាត់ជាមុនហ្នឹងគឺវារមៀលពីលើមកក្រោមតែដល់ពេលនេះពីក្រោមឡើងលើអញ្ចឹងពីក្រោមនេះវាអត់មានធម្មពលពងខ្សែទេតែវាមានធម្មពលស៊ីនតិចព្រោះមានចលនារង្វិលហងរំកិលផងរង្វិលផងរំកិលផងអញ្ចឹង KI យើងណា KI ស្មើនឹង1លើ2 MVI ការ៉េអញ្ចឹងទៅឬក៏ MV ការ៉េក៏បានដែរ MV ការ៉េចុះកាត់តិច MV ការ៉េបូកឲ្យ1លើ2 E អូមការ៉េវាមានទាំងរំកិលផងរមៀលផងអញ្ចឹងវាដាក់បែបហ្នឹងហើយដល់ពេល UI គឺស្មើ0ស្រួលព្រោះវាអីចំណុចទៀបបំផុតនៅនៅបាតនៅបាតអឺប្លង់ទេអញ្ចឹងអញ្ចឹងវានៅក្រោមទេអញ្ចឹងវាអត់មានធម្មពលហ្នឹងឯងតែនៅពេលមួយទៀតមួយទៀត UF UF គឺស្មើនឹង MCH ដល់ពេល KF គឺស្មើនឹងគេស្មើនឹង0ស្រួលព្រោះវាឈប់វាឡើងទៅដល់ហើយវាឈប់បាល់ប៊ូលីងឈប់ប៊ូលីងឈប់ចឹងមកអញ្ចឹងយើងងាយស្រួលធ្វើទេអាហ្នឹងនោះយើងបាននេះ KI យើងនេះស្មើនឹង1លើ2 MV ការ៉េ1លើ2 MV ការ៉េបូក1លើ2 E អូមេហ្គាការ៉េស្មើនឹង MCH ហើយយើងតែបន្តិចទៀតសិនណាតែតែអើយម៉ូម៉ង់និចលភាពនៃស្វែតាន់នៃស្វែតាន់ស្មើសាច់គឺ E ស្មើនឹងមិញហ្នឹងគឺ2លើ5 m r ការ៉េហើយមួយទៀតតកតនឹងប្រធានយើងគេឲ្យជាលបឿនតែគេឲ្យក្នុងរូបមន្តនេះគឺលបឿនមុំអញ្ចឹងយើងត្រូវបំលែងលបឿនមុំអូមេហ្គានេះ គឺស្មើរូបមន្តមួយទៀតគឺ V លើ V លើ R អូខេស្មើ V លើ R អញ្ចឹងនាំឲ្យអានេះ1លើ2 mv ការ៉េដែរមក1លើ2 mv ការ៉េបូកឲ្យ1លើ2ដល់ពេល e នេះចំនួនដល់2លើ5 2លើ5 m r ការ៉េគុណជាមួយនឹង v លើ r លើជាការ៉េរួមស្មើឲ្យ mc តែយើងអាចថាសម្រួល m ហើយវាដូចគ្នាអស់ហ៎ m ហ្នឹងហ៎អញ្ចឹងសម្រួល m មួយចេញ1អសម្រួល m ទី2មកហើយសម្រួល m ទីប៉ុន្មានទី3អញ្ចឹងទៅឲ្យវាងាយស្រួលគិតតិចឥឡូវនេះយើងសម្រួល2មកនេះអានេះ2នេះចែកមួយ2នេះអស់សម្រួល2សិនសម្រួល2នេះហើយនឹង2នេះអស់ដែរសិនណាយើងសម្រួលទេសញ្ញាហ្នឹងគេថាសម្រួលអញ្ចឹងយើងសម្រួលចឹងហើយយើងដាក់សាមូលឬក៏វាខុសអាមុនតិចអាមុនគឺធ្លាក់ពីខ្ពស់មកទាបអានេះពីទាបឡើងលើនេះសល់1លើ2 v ការ៉េបូកឲ្យអានេះ1លើ5អានេះសល់1លើ5អានេះ r ការ៉េគុណជាមួយនឹងនេះ v ការ៉េលើ r ការ៉េហើយស្មើនឹង ch ក្រោយមកសម្រួលទៀតនេះអា r ការ៉េនេះយើងសម្រួលវាចេញទៀតអូអានេះឲ្យសម្រួលហងនេះសម្រួលចាអូសម្រួលចអត់អត់ល្អមើលអញ្ចឹងខ្ញុំអត់សម្រួលអញ្ចឹងណាអូនណាខ្ញុំសម្រួលនៅក្រៅចេះចុះគីឡូពេលមើលលើក្រោយយើងនិយាយយល់អានេះសម្រួល r នេះ r ការ៉េនេះសម្រួលអស់ណាចឹងសម្រួលអស់ទៅអាខាងឆ្វេងនេះយើងនៅសល់1លើ2 v ការ៉េ1លើ5 v ការ៉េឬក៏1លើ2 v ការ៉េបូកឲ្យ1លើ5 v ការ៉េឬក៏យើងចេះហ្មង1លើ2បាន 0.5 v ការ៉េបូកឲ្យ1លើ5 0.2 មក 0.2 v ការ៉េស្មើនឹង ch នាំឲ្យ h ស្មើនឹងនាំឲ្យ h ស្មើឲ្យ c នេះគុណបងទៀតទៅចែកមកដល់ពេលនេះ 0.5 បូក 0.2 ទៅបាន 0.7 v ការ៉េតើសួរថាចុះប្រធានគេឲ្យម៉ាំងគេឲ្យម៉ាស់ហើយគេឲ្យអើយតែតនកម្មទៀតចុះមកយើងអត់យកមកប្រើអត់អីទេប្រធានហ្នឹងបើមានក៏ប្រើបើអត់ក៏អត់ទៅអញ្ចឹង v នេះគឺម៉ាន 2.0 ម៉ែត្រក្នុងវិនាទីហើយបើសិនស្តង់ដានៃសេក្នុងពេលប្រឡងសិស្សកែគេយក10តែបើសិននៅក្នុងអើយសៀវភៅបរទេសគេយក 9.8 អញ្ចឹងបាន 9.8 10 ទៅគេបាន h ស្មើនឹង h ស្មើឲ្យអើយ 0.7 គុណនឹង 2.0 លើកជាការ៉េចែកជាមួយនឹង10អញ្ចឹង 2.0 លើកជាការ៉េទៅបាន4 4 4 7ដងវា28 2.8 ចែក10ទៅ 0.28 គិតជាម៉ែត្រ 0.28 គិតជាម៉ែត្រអញ្ចឹងដូចនេះ h ស្មើ 0.28 ម៉ែត្របាទមានជាសំណួរទេអូនលំហាត់នេះមានជាសំណួរអីអាចសួរមកគ្នាយើងមានសំណួរអាចសួរបានអានេះវាដូចលំហាត់មិញហ្នឹងអញ្ចឹង EMI ស្មើនឹង EMF ស្មើនឹង KI បូក UI ស្មើ KF បូក UF ចឹងដល់ពេល K គឺ1លើ2 MV ការ៉េបូក1លើ2 I អូមការ៉េហើយនឹង UI ហ្នឹងគឺស្មើ0ព្រោះវាអត់មានកម្ពស់ទេដល់ពេល UF យើងស្មើ MCH កម្ពស់វាដល់ហើយនឹង KF 0ព្រោះអានេះមិនមែនបាល់បូលីងទេណាអានេះគឺ sphere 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 ស្មើសាច់ឈប់អញ្ចឹងឈប់គឺមានន័យថាវាស្មើ0អញ្ចឹងថា percentage ស្មើ0ដោយសារល្បឿនវាស្មើ0អញ្ចឹងយើងនៅសល់ហើយនេះអាការ e យើងនេះចំនួនដោយ1លើ2 MVE បូកឲ្យ1លើ2 E អូមការ៉េហើយនឹងអានេះ MCH ដែរដល់ពេលយើងចំនួនចូលទៅស្វែតានយើងគឺដឹងហើយ E ស្មើនឹង5 2លើ5 M R ការ៉េដល់អូមកែស្មើ V លើ R ចឹងយើងចំនួនចូលធម្មតាកណនីទៅឃើញបែបនោះដូចគ្នាគ្រាន់តែបដូរល្បឿនល្បឿនពេលនេះគឺ20ម៉ែត្រក្នុងវិនាទីអញ្ចឹងណាចលនានេះក៏20ដែរ20ចឹងដល់ពេល20លេខការ៉េវាបាន400អញ្ចឹងណា400វា02 02វាសម្រួលអានេះអស់មួយសម្រួលអានេះអស់មួយសល់សម្រួលនេះអស់មួយចែកនេះមួយសល់4 4ចំ28ម៉ែត្រច្រើនអានេះជប់20លេខការ៉េ400 400សម្រួលនេះមួយសល់20 20ក្បៀសនេះមួយសល់7 7 9ដង28ក្រោយឃើញកម្ពស់28ម៉ែត្រអានេះវាអត់អាចវាមិនគួរជឿដោយសារវាធំពេកអាហ្នឹងមិនគួរជឿ